បាទជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំមកធ្វើការងារទាក់ទងនឹង Mirror Data ដែលយើងប្រើប្រាស់នៅ application មួយដែលមានឈ្មោះថា ASHFS អញ្ចឹងជាដំបូងខ្ញុំធ្វើការដំឡើងវាហើយធ្វើការ check សុំទោសដក V ដើម្បីមើលនេះគឺជា application ដែលមានឈ្មោះថា ASHFS ដែលខ្ញុំបានដំឡើងហើយអញ្ចឹងនេះយើងធ្វើនៅលើ server ទី1នេះគឺជា server ទី2យើងឆែកដូចគ្នានេះគឺខ្ញុំបានដំឡើងហើយចំពោះ user ខ្ញុំធ្វើការបានបង្កើតហើយអញ្ចឹងខ្ញុំធ្វើការ login ចូលទៅកាន់ user របស់ខ្ញុំដែលមានឈ្មោះថា user ទី1នេះអញ្ចឹងខ្ញុំធ្វើការ login បានសម្រេចចំពោះ user ទី1ចំពោះ user ទី2ដូចគ្នាដែលមានឈ្មោះថា server ទី2ដូចគ្នា server ទី2ចឹងបន្ទាប់មកទៀតខ្ញុំធ្វើការបង្កើតនៅ folder data មួយចឹងខ្ញុំនឹងផ្ដល់ permission ឲ្យវានេះខាងនេះដូចគ្នាខ្ញុំធ្វើការបង្កើតនៅ folder នឹងដូចគ្នាខ្ញុំផ្ដល់ permission ដូចគ្នាចឹងរួចរាល់ចឹងបន្តមកទៀតខ្ញុំធ្វើការចូលទៅកាន់ file ASA របស់ខ្ញុំអត់មានអញ្ចឹងខ្ញុំធ្វើការបង្កើត file ASA ខាងនេះដូចគ្នាចឹងបន្តមកទៀតខ្ញុំនឹងធ្វើការ generate នៅ key ASA keygen ឈ្មោះ key ខ្ញុំដាក់ឈ្មោះ AU40 key នេះកន្លែងនេះយើងដាក់ឈ្មោះថា AU40 key ចឹងយើងធ្វើការបង្កើតនៅ key បានសម្រេចចឹងយើងចូលមើល key នឹងបងប្អូនគ្នាឥឡូវមកនេះបន្តមកទៀតយើងធ្វើការរុញ key នឹងទៅកាន់ server ទី2របស់យើងហើយយើងប្រើនៅ command ASH .copy id key public របស់យើង AU40 key .pub
តមកយើងដាក់ server ទី2ទៅកាន់ server ទី2ចឹងយើងមកកាន់ server ទី2របស់យើងមកធ្វើការចាក់ចេញសិនយើងនេះគឺជា IP របស់ server ទី2ចឹងយើងបាន add ទៅកាន់ server ទី2បានជោគជ័យចឹងយើងធ្វើការ login ចូលទៅ server ទី2របស់យើង sh .i au key au 40 key server ទី2សំទោសសារទៀត sh .i au 40 key ឈ្មោះ server ទី2អូសំទោសខ្ញុំសរសេរខុសសារទៀត server ទី2នេះយើងចូលមកកាន់ server ទី2បានជោគជ័យចឹងយើងធ្វើការ exit ចេញវិញបន្ទាប់មកទៀតយើងធ្វើការទៅ check នៅ folder របស់ sh របស់យើង path សំទោសនេះគឺជា path របស់ sh នៅក្នុង server ទី1ព្រោះ server ទី2យើងឆែកដូចគ្នាpwd នេះគឺជា path server ទី2ចំពោះ path របស់ data របស់យើងក៏យើងឆែកដូចគ្នាខ្ញុំត្រូវការមកមើលនៅនេះរបស់ខ្ញុំ data របស់ខ្ញុំ path data របស់ខ្ញុំបាទនេះគឺជា path របស់ data របស់ខ្ញុំ folder data នៅក្នុង server ទី1ចំពោះ server ទី2យើងដូចគ្នានេះគឺជា path របស់ server ទី2របស់ខ្ញុំចឹងយើងចាក់ចេញមកវិញយើងចូលទៅកាន់ sh របស់យើងមកវិញមកចឹងនេះគឺជាអ្វីដែលយើងបានធ្វើហើយនេះចឹងខ្ញុំនឹងធ្វើការ add នៅខ្ញុំធ្វើការបង្កើតនៅ folder au 40ចឹងនៅក្នុង server ទី2នេះគឺខ្ញុំបានបង្កើតនៅ folder មួយដែលមានឈ្មោះថា au 40ចឹងខ្ញុំនឹងមកធ្វើការ check
ចឹងនេះfolder អាយុ40វានឹងមកយើងនឹង check ឃើញនៅកាន់នៅ server ទី1គាត់ថាខ្ញុំបង្កើតថតខ្ញុំបន្ថែមផ្សេងទៀត10ខ្ញុំអត់ឡើយខ្ញុំបង្ហាញមកចឹងខ្ញុំមកកាន់ server ទី1របស់ខ្ញុំវិញចឹងមានន័យថាវាបានជោគជ័យហើយចឹងការងាររបស់ខ្ញុំចប់តែប៉ុណ្្នឹងអរគុណលោកគ្រូ